យើងបងប្អូនអាចព្យាយាមបន្តទៀតខ្ញុំសូមបញ្ជាក់បងប្អូនផងដែរថាបើបងប្អូនដែលបានស្ដាប់ចំណាប់អារម្មណ៍ដំបូងរបស់លោកវិក្កមិនហើយបងប្អូនមានកន្លែងណាដែលបងប្អូនចង់បន្ថែមឬក៏ចង់ចូលរួមតាក់ទងទៅនឹងគំនិតទស្សនៈដែលលោកវិក្កមិនបានលើកឡើងខ្ញុំបងប្អូនអាចចូលរួមបានពីព្រោះបើបងប្អូនស្ដាប់បងប្អូននឹងឃើញថាអ្វីដែលលោកវិក្កមិនបានលើកឡើងនៅក្នុងចំណាប់អារម្មណ៍របស់គាត់លើកដំបូងហ្នឹងគឺវាមានលក្ខណៈគឺថ្មីហើយចង់ឲ្យបងប្អូនដែលមានលក្ខណៈអញ្ចឹងហ្នឹងបងប្អូនអាចលើកឡើងហើយបើបងប្អូនមានកន្លែងណាដែលបងប្អូនយល់ថាវាមិនសមរម្យឬក៏យ៉ាងណាហ្នឹងគឺបងប្អូនអាចចូលរួមបានដែរឥឡូវខ្ញុំសូមទទួលខ្សែទូរស័ព្ទ5012ជាបន្ត Hello សូមជម្រាបសួរអូនជម្រាបសួរបាទសូមបងប្អូនជួយប្រាប់ពីអាយុហើយនឹងទីកន្លែងដែលបងប្អូនខលមកផងបាទខ្ញុំមកយុអូខៃ5ខែមកបងហើយខ្ញុំខលខាងទីកូរ៉េខាងត្បូងអូបងមានបញ្ហាអីបញ្ហាអីឬក៏មានសំណួរអីសូមអញ្ជើញបងប្អូនបាទចូលរៀបសួរលពូផងបាទមានសុខមិនមកចង់ឲ្យរៀបសួរអើយទៀតលើយើងមានបញ្ហាយើងពូបងឯងមានសារទាំងចេះខ្ញុំមកធ្វើការនៅខាងពេលហើយជាចិត្តមួយឆ្នាំមកអញ្ចឹងពីរឿងដែលលួចចាក់ខ្ញុំផ្ញើទៅអញ្ចឹងគាត់អត់ទៅផ្ញើទៅតែឯងខ្ញុំតែផ្ញើទៅសងសារចុះតែប៉ុន្តែដោយសារសងសារតែវាលក្ខណៈដូចថាផងស្នាខ្ញុំអត់ចិត្តតែគឺ4 5ឆ្នាំអាចអត់អាយុច្រើនជាងខ្ញុំអត់នឹងអាយុច្រើនខ្ញុំហើយ7ឆ្នាំបងអីតែអញ្ចឹងហើយគាត់នឹងអាយុច្រើនហើយគាត់មិនមាយកូនហ្នឹងប៉ុន្តែអ្វីដែលខ្ញុំធ្វើចំពោះគាត់ការឆ្លាញ់ការដែលផ្ដល់ទៅគាត់ចឹងថាទៅពីគាត់មិនយល់យ៉ាងអំពីបានមានថាគាត់ប្រឡាយយើងតែបានមានថាគាត់អត់បានទីចានទៅជាទីតម្លៃផងជឿទៅគេខ្លះខ្ញុំស្វែងយល់ឃើញថាគាត់អត់បានផ្ដល់តម្លៃឲ្យយើងតែយើងបានមកពីខ្លួនទៀតទៀតខ្លាំងគាត់យើងបានតែខ្លួនយើងទៀតបានខ្លួនខ្ញុំទៀតហើយចង់ដោះដៃហើយទៅអត់មានអីទេបបួលឲ្យស្ដាប់ LDP បន្តិចមើលក្មួយមនុស្សជួនកាលនិស័យល្អដែរទេប៉ុន្តែអត់ដឹងថាម៉េចជាតម្លៃរបស់ខ្លួនណាជួនកាលអាចពេកម៉េចមិនខ្ញុំឲ្យគាត់ស្ដាប់តែគាត់ថាស្ដាប់តែហាក់ដូចជាថាគាត់គឺជាមានតាមនិស្ស័យយ៉ាងណាទៅទៅសមការព្យាយាមប្រាប់គាត់ថាទៅទៅគាត់អស់មកពីខ្ញុំថាតែតែតែរកគាត់បានពីថាគាត់មិនដឹងខ្លួនខ្ញុំគឺគាត់មានតែក្មួយខ្លួនឯងផ្ទាល់ហើយមួយបានដឹងថាត្រូវនៅឬក៏ត្រូវទៅទៀតក្មួយខ្លួនឯងផ្ទាល់ហ្នឹងហើយព្រោះរឿងហ្នឹងវា
តាក់តងជាមួយក្មួយនឹងសមត្ថកម្មទាំងអស់ក្មួយដឹងច្រើនជាងពូថាត្រូវទៅទៀតទៅពេលខ្ញុំនិយាយទៅពេលខ្ញុំនិយាយទី1ខ្ញុំចង់ដកខ្លួនផយតែគឺថាប្រាប់ទៅពីមើលការវិញខ្ញុំគិតថាបើសិនជាអាទី1ទឹកចិត្តខ្ញុំវិញទឹកចិត្តមនុស្សដែលមានគុណធម៌អញ្ចឹងខ្លួនអញ្ចឹងអូខេដល់ខ្លួនគាត់ពេលម៉ាយកូនមួយអញ្ចឹងខ្ញុំមានអារម្មណ៍មួយថាអាណិតគាត់ក៏យូរទៅនៅទៅអណិតគាត់ទៅអណិតកូនគាត់អណិតតែក្មួយរឿងអណិតជារឿងមួយផ្សេងមែនរឿងអណិតចូលខ្លួនទៅឲ្យណាមែនអណិតយកស្នេហាទៅឲ្យអណិតឲ្យលុយអណិតណានៅមួយគ្នាបានមិនយកស្នេហាទៅឲ្យដល់ពេលដល់ពេលគ្រាន់តែអណិតហ្នឹងស្រាប់តែយកស្នេហាទៅឲ្យហ្នឹងដូចពិបាកណាក្មួយនិស័យនៅជាមួយគ្នាអត់បានព្រោះតែអណិតឲ្យអាហ្នឹងទៅមិនទេវៃក្មួយហ៎អត់យល់ទេគេចង់បានអានឹងដែរអត់អាណិតខ្វះអានឹងអត់ចឹងបបាក់ឡើយនេះលុងស្នែមេម៉ាយបង7ឆ្នាំងាយដាច់ទេដាច់ពីម៉ែទៅជាប់ឯកូនទៀតចុះកម្មឯងព្រេងគេហើយឯងផងរត់ផងបាក់ផងពូចឹងដែរអេដូចកដោធ្លាក់ចូលពីអង្គរតាណោះហ្នឹងបានកន្លោះមួយហើយបាននៅករេផ្ញើលុយមកឲ្យទៀតវិញមកញ៉ាំទៅម៉ែមទៅញ៉ាំញ៉ាំស្វាត់ណាឃើញទេឪម៉ែសុខញ៉ាំងាប់ហើយអើយម៉ែជីម្ដាយត្រូវអាតែទៅគាត់អត់ទៅអត់ទ្រុបអត់គ្រប់នឹងទឹកចិត្តរបស់យើងអត់គេតែតែកណ្ដាលមួយរីតែគាត់ក្មួយឯងចេះតាចេះតាចេះតាដូចថាគូក្មួយឯងចេះចង់ឲ្យទៅស៊ីស្មៅក្នុងទឹកអញ្ចឹងណាគូវាស៊ីស្មៅលើគូមនុស្សមាននិស័យអញ្ចឹងណាហើយក្មួយឯងមិនអស់ចិត្តថាគូគ្រប់ខ្ញុំគូដឹងគុណខ្ញុំគូមើលឃើញតម្លៃរបស់ខ្ញុំផងទីមួយខ្ញុំកលោះគាត់ម៉ាយបងខ្ញុំទៀតហើយមានកូនខ្ញុំផ្ញើលុយទៅឲ្យគាត់គួរតែចេះគិតដល់ទឹកចិត្តខ្ញុំផងអីចឹងអាមនុស្សដែលវាចេះគិតគឺវាចេះហ្មងអាមនុស្សវាអត់ចេះគឺវាអត់ចឹងហើយក្មួយមិនព្រមទទួលស្គាល់ថានាងហ្នឹងគឺអត់ទេពូជឿជាក់ថាក្មួយនិយាយច្រើនហើយមិនមែនអត់និយាយទេមុននឹងក្មួយទេចូលនេះក្មួយនិយាយជាមួយគ្នានឹងច្រើនហើយខ្ញុំមែនតែនិយាយរឿងនិយាយច្រើនខ្ញុំនិយាយឡើងខ្ជិលនិយាយតែពូនិយាយសម្បត្តិពូថាយើងអាចមើលពីគេដឹងថាគេលោកមិនអាចទេមិនចាំពេញគាត់អាចឲ្យតម្លៃលើខ្ញុំតែគាត់មិនបានចិត្តខ្ញុំមកពីដោយពីបញ្ហាដែលថាអាចគាត់ចែកពីការខុសរឿងខុសរាវអាចគាត់មើលមកយើងដូចជាការគួងហើយគឺហួសកម្រិតពេកដូចជាវាអត់បានទុកតម្លៃរបស់យើងក្នុងអារម្មណ៍របស់គាត់ណាខ្ញុំចិត្តគាត់ហ្មងគូនិយាយថាសម្រាប់មនុស្សដែលស្មោះត្រង់ក្មួយអាការប្រច័ណ្ឌស្មើមើងងាយដូចយើងស្មោះត្រង់ស្មោះត្រង់សម្រាប់ដល់ពេលគេប្រច័ណ្ឌអូនណៃគិតបងអញ្ចឹងអីអូនណៃយល់ថាបងមនុស្សអញ្ចឹងអីហេអូនណៃមើងងាយបងមែនអូនយើងមិនស្មានថាគេប្រច័ណ្ឌយើងអញ្ចឹងណាបើមើលទៅកន្លែងនេះថាវាអំសំរុំអីវាហួសហេតុអីចឹងទៅដល់ពេលយើងដឹងច្បាស់កន្លែងហួសហេតុយើងមិនដែលធ្វើផងនេះ
អាចិតយើងគ្មានហើយលេងសើចរៀបហួហែក៏យើងគ្មានស្អាប់បកគេប្រច័ណ្ឌចុះមិនឯងមើងងាយប្តីដល់អំឡឹងនោះប្រាប់បយលក្មួយអាហួងហែងហួងហែងរហូតដល់យើងធ្វើអីអត់បានបាត់សេរីភាពអាហ្នឹងមិនស្រឡាញ់ទេណាអានេះគឺថាបំពេញព្រះហ្មងគិតតែរឿងខ្លួនឯងមិនគិតដល់គេហ្មងណាដូចពូនិយាយពីរឿងប្រពន្ធដើមខាងដើមមិញអញ្ចឹងប្តីមានស្រីរុញប្តីចេញថាលះបងហ្នឹងប្តីក៏ឈឺចាប់ខ្លួនឯងក៏ឈឺចាប់អាប្រពន្ធក្រោយក៏ឈឺចាប់ការលះបងគឺគិតទៅពីគេរួចហើយបំពេញឲ្យគេបានសេចក្តីសុខពីការលះរបស់យើងហើយយើងពេញចិត្តក្នុងការលះនឹងផងដោយអត់ឈឺចាប់ក្នុងរឿងនឹងទេគឺយើងពេញចិត្តថាមនុស្សមួយហ្នឹងគឺយើងសមនឹងលះបងឲ្យអញ្ចឹងណាហើយដល់ពេលនេះអត់មានលះបងគឺហួងហែងហួងហែងដើម្បីតែខ្លួនឯងអញ្ចឹងយើងតាមដូចខ្ញុំដូចតាមអារម្មណ៍ខ្ញុំដូចតាមដូចខ្ញុំថាលះបងរបស់ខ្ញុំហ្នឹងទោះបីជាវាត្រូវនឹងចប់តាមថ្ងៃណាក៏ខ្ញុំអត់មានអារម្មណ៍ថាតោកដែរខ្ញុំតែចង់ចប់ខ្ញុំចប់ឲ្យលឿនតិចទៅមកអស់លុយស្ដាយលុយមានស្ដាយអីលុយវិញខ្ញុំមិនមែនថាវាមិនខាតទេគាត់តែគាត់ថាខ្ញុំគិតថាវាធម្មតាសម្រាប់ខ្ញុំសម្រាប់តែម៉ែខ្លួនឯងអត់ធម្មតាទេណាឲ្យលុយម៉ែតិចឲ្យលុយអីនៅច្រើនអត់ធម្មតាទេម៉ែលុយទេមិនដឹងហើយខ្លួនឯងថាធម្មតាអើបើមិនថាធម្មតាមិនឲ្យគេយល់ថាគេធម្មតាតែអញម៉ែហែងអញមិនធម្មតាទេណាអើយកាត់ទៅខ្ញុំគិតទាំងអស់តែគ្នាប៉ុន្តែគ្រាន់តែខ្ញុំគិតលើគាត់ខ្លាំងជាងព្រោះអីអានោះអានោះមិនធម្មតាទេតែពេលខ្ញុំមើលតម្រូវការតែគាត់ច្រើនជាងម្ដាយរបស់ខ្ញុំម្ដាយរបស់ខ្ញុំក៏អត់ទៅមានតម្រូវការព្រោះអីគាត់អូខេអូខេអាចទទួលយកបានគាត់ម៉ែមានហើយគាត់សូវត្រូវការខ្វះអីបន្តមិនធន់ចឹងទៅខ្ញុំដល់លោកគាត់ធានធានដើម្បីការដោះស្រាយគ្រួសារគាត់ឥឡូវនិយាយមកសំទុះទទួលយកបានណាតែនិយាយយូរយូរចង់ដល់តប៉ែអាស្រីចឹងហើយនៅដដែលត្រែត្រែនិយាយទៅបងដៃអាចទទួលយកបានណាដល់ពេលនិយាយទៅស្រីនឹងវាចេះនិយាយចេះនឹងវាចោលនៅចេះខ្ញុំចិត្តណាស់ចូលដល់តប៉ែចូលដល់ផោយ៉ាប់ហើយទៅពូលោកគាត់ខ្ញុំសូមនិយាយទៅចិត្តចោះអើបានរឿងផ្សេងក៏មករឿងនៅចិត្តដាច់គេអក្បក់ហ្នឹងរឿងរបស់ខ្ញុំហ្នឹងបើសិនជានិយាយទៅប្រាប់នរណាមួយក៏ដោយទៅប្រាប់អ្នកដទៃណាមួយក៏ដោយក៏គេបដិសេធជាមួយខ្ញុំដែរថាមិនអាចត្រូវគ្នាបានអញ្ចឹងគួរថាបញ្ចប់អញ្ចឹងប៉ុន្តែអារម្មណ៍របស់ខ្ញុំមួយនៅគិតថាគឺជាវាអានេះទៅតបពីនឹងលក្ខខណ្ឌគឺជាអារម្មណ៍របស់ខ្ញុំថាវាអត់មានបំលថាមានទីប្រដេសរៃនឹងខ្លួនហ្មងដឹងវាប្រដេសរៃអីទេបើតាមតរៀបរាប់មកលឺហើយលឺហើយគ្មានវាប្រដេសរៃអីទេមកពីដូចជាមកពីគេបានខ្លួនហ្មងទៅណាមរួចគេយកខ្លួនបានហើយខូចខ្លួនគេហ្នឹងហ្មងដឹងគ្មានវាប្រដេសរៃអីមកជួយច្រើនយ៉ាងហ្នឹងហើយអត់មានណាជួយគ្នាឯងបានទេដល់ពេលនៅសំញ៉ែអញ្ចឹងពេកណាមានគេថាឲ្យវាងាប់ស្លាប់ទៅអាណាទៅជួយវាបើវាយ៉ាងនោះហែងបាច់ទៅញ៉ៃមួយវាទេអានោះវាតែចង់ឲ្យវាងាប់ទៅគេហួរមកអឺអីគេ
ងាយនោះហ្នឹងអើចឹងហើយត្រូវហើយចឹងហើយលះបងក្មួយមើលមើលតម្លៃផងពូមិននិយាយពីរឿងស្រីមេម៉ាយស្រីមានកូននេះពូអត់មាននិយាយរឿងហ្នឹងទេប៉ុន្តែសំខាន់មនុស្សទោះបីស្រីមេម៉ាយក៏ដោយមានកូនក៏ដោយហ្នឹងវាមានតម្លៃដល់ពេលគេមិនអោយតម្លៃទៅលើការលះបងរបស់ក្មួយផងមនុស្សហ្នឹងវាអត់តម្លៃណាក្មួយបើយល់ឲ្យយល់សេចក្តីស្នេហាអ្នកណាមិនហួងហែងតែហួងហែងយ៉ាងណាក៏ដោយឲ្យនៅក្នុងការគោរពការគិតដល់អ្នកសេចក្តីសុខរបស់មនុស្សដែលយើងស្រឡាញ់ក៏ម្ល៉េះគ្មានរឿងអីផ្សោះគិតតែពីហួងហែងហួងហែងដើម្បីតែខ្លួនឯងអត់គិតដល់គេយកគិតដល់តែប៉ុន្តែកាយចរិតគាត់បាននោះលោកគ្រូខ្ញុំកាយចរិតខ្លួនឯងមិនបានដែរហ្នឹងគូកាយចរិតខ្លួនឯងមកងាយកាយវាមិនបានថាដាច់ទៅកាយវាមិនបានទេនេះខ្លួនឯងនេះនឹងគុណធម៌អីទេគេបោកយកលុយសោះហ្នឹងថាលេងសំទោសគេបោកយកខ្លួនយកលុយសោះហ្នឹងតែខ្ញុំគិតថាខ្ញុំប៉ុណ្ណឹងខ្ញុំអត់ស្ដាយនឹងអីទេសុខធម៌តាហើយតែគិតថាជាបាត់វិសោរបស់យើងបោកប៉ុណ្ណឹងធម្មតាបន្លឹះនឹងទៅទៀតលើនេះវាផងទៅលឹះនឹងទៀតហ៎អីចង់ទៅលឿនដល់ទៀតហ្នឹងទៅទៅអ្នកនៅក្នុងនេះគេខមមិនមួយថ្ងៃអត់ទៅងាប់ទៅនៅក្នុងនេះខមមិនច្រើនស្រីមួយឯងអត់ទុកឲ្យងាប់ទៅពូបបាពូសិនពីពូបើសិនពីពេលខ្លះគាត់អាចបានពីយល់ទឹកចិត្តខ្ញុំពិបាកទេតែវាអត់យល់អញ្ចឹងអត់អាចយល់ពីចិត្តខ្ញុំបានដែរហ៎ខ្ញុំយល់និយាយយល់ម៉េចយល់យល់ថាមនុស្សសាំសូនអត់ទៅមុខទៅក្រោយទៅមុខទៅក្រោយទៅមុខទៅក្រោយអញ្ចឹងយល់តាចិត្តល្អល្អហើយពូទទួលស្គាល់ពូទទួលស្គាល់ថាចិត្តល្អថាមិនល្អងាប់ទាំងគេបោកហ្នឹងបោកយកលុយផងបោកយកខ្លួនផងបោកត្រឡប់បោកត្រឡិនហ្នឹងបាក់ដល់ទួទៅមុខទៅក្រោយទៅរួចមុខទៅរួចណ៎គេសេណ៎អ្នកមានគុណធម៌សង្គ្រោះអ្នកមីម៉ាយទុរគុតលេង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 យកស្នេហាទៅសង្គ្រោះហ្មងអណិតពេកយកស្នេហាទៅសង្គ្រោះហ្មងសង្គ្រោះសូរតែគេឲ្យតម្លៃតាមតែពីមុនតែខ្ញុំស្គាល់គាត់5ឆ្នាំអញ្ចឹងគឺតែស្គាល់គាត់ដំបូងខ្ញុំគឺ10ឆ្នាំអញ្ចឹងយុម៉ានរបស់ខ្ញុំគឺស្មៃស្គីអញ្ចឹងហ៎អាយុម៉ាន15 20ឆ្នាំលោកពូលើ20ឆ្នាំអញ្ចឹងខ្ញុំស្គាល់គាត់ដំបូងមកខ្ញុំអាយុ20ឆ្នាំអូស្នេហាលើកដំបូងហ៎គឺថាលក្ខណៈរបស់ខ្ញុំហ្នឹងអត់គាត់ទៅគូវែងឆ្ងាយអូគេពងៀនសាប់គ្រប់ហ៎តែហាលើកទី1បងគេគេបង្ហាញពងៀនគេអត់អាចចោលបាននេះហាលើកទី1គេតែហាដល់ពូអាគេបោកយកលុយយកខ្លួនសោះហ្នឹងឯងតែហាដល់ពូ
អូយសុំទោសក្មួយស្រីចេះថានឹងនឹងគេស្នេហាមកគេអូអេអីលោកពូថាគេស្អប់តែគេត្រូវតែពូប៉ុន្តែដោយសារនេះចិត្តរបស់យើងចង់ឲ្យគេបោកផងតែគេបោកគេទៅអណាជួយបានមិនយ៉ាងសួររស្អីណាឆ្ងល់សួររដំណោះស្អីស្អីអូចាក់គេពេញចិត្តឲ្យបោកហើយអីគេថាមកលពូឡើយថាមកទៅពូអើយបើម្ចាស់គេពេញចិត្តឲ្យបោកហើយគិតម៉េចអូយស្ដាប់ទៅដូចមិនឃើញវាបាត់ស្នេហ៍ឃើញទៅដូចសៃវាសាទមានមនុស្សចឹងណាបាទមកកណ្ដោបញ្ហានេះបញ្ហាធំបងណាបាទបញ្ហានេះគឺបញ្ហាធំមកបញ្ហាគេគឺបញ្ហាពេញចិត្តឲ្យគេបោកលពូនឹងកត់តែលពូខ្ញុំនិយាយថាបើមិនជាគាត់បំបាច់ខ្ញុំជាក្លាគាត់គាត់មកតាមវងដែរខ្ញុំទៀតគាត់អត់បរំខ្ញុំបានទេណាគាត់ដៃពីខ្ញុំទៅដោយជាលក្ខណៈថាដូចជាមករអត់មានសុបាចិត្តសុបាអីខ្ញុំថាបើមិនជាសុបាជាគាត់ទៅខ្ញុំថាទៅបួសហ្មងលពូកំពុងតរស៊ីបានលុយឲ្យគេផងលុយតែបួងខាតមនុស្សម្នាក់ហ៎វ៉ៃមិនត្រឹមតរលុយលេខបានទៅស៊ីបាយគេទៀតខាតសង្គមណាអឺខាតសង្គមហ្នឹងលោកពូខ្ញុំគិតថាយើងទៅយើងទៅអញ្ចឹងយើងបានទីនោះយើងលើកបង្កើនសាសនាហើយយើងបានតាមព្រោះនៅចំណេះដឹងរបស់យើងមានបទពិសោធន៍ហ្នឹងអាបទពិសោធន៍ឈួនតាមទៀតអាបទពិសោធន៍ពេញចិត្តឲ្យគេបោកហ្នឹងអញចង់ឃើញមុខហ្នឹងវ៉ៃអូខេតែគិតយូរយូរទៅខ្ញុំគិតថាអីដូចពិបាកអស់ហើយស្គាល់នឹងបញ្ហាមួយហ្នឹងទូវេទនារងហើយវេវេទនាអីតើចឹងដូចចង់មានអារម្មណ៍ជាខ្លាក្នុងពុទ្ធសាសនាវិញណាអញើយអញអ្នកមោះសិនចឹងអត់ទៅបដៅវិញណាអ្នកបួសអញ្ចឹងឃើញអ្នកបួសថ្មីមួយទៀតខ្លះបួសអត់លុយខ្លះបួសមុខភ្លើងយូរយូរទៅគេឲ្យបួសខ្លះឥឡូវបាត់បួសមួយទៀតវល់វល់ស្នេហាខ្ញុំមកបួសលែងស្ដាប់តែលោកគ្រូអឺមិនទៀងទេអូយាប់ដល់ឲ្យឈប់និយាយទៅពូគ្នាកំពុងពិបាកចិត្តណាឃើញនិយាយតិចតិចចឹងមិនពិបាកខ្លាំងណាដូចពួកអ្នកអឺពួកភ្នងហ៎និយាយដើនដើនអញកាប់ថ្ងៃងាប់ឥឡូវដល់ពេលចូលទៅមើងងាប់អត់ខឹងខ្លាំងណានេះពិបាកខ្លាំងណានិយាយចឹងណាមិនពិបាកមកណានិយាយចឹងណានិយាយសើចនិយាយសើចពិបាកខ្លាំងណាឲ្យគ្នានិយាយអស់ទៅនៅក្នុងបន្ទប់គេថាឈប់ទៅពូអីពូពូហ៊ឹមយល់ថាមកដាក់ទៅយល់ថាគូស្នេហ៍ខ្មួយឯងវាដិតជាតិឯងខ្មួយគូឯងហ្នឹងនាងរត់អ្នកឯងហ្នឹងអាមួយបកែខាងរលចូល
អាមួយទៀតប្រកែកខាងទ្រាំត្រូវគ្នាមានតាតគេបោកទៀតហ្នឹងហើយទៅទៅហ្នឹងហើយទៅអើយដូចលោកផុសមុខឲ្យគេមើលផងលោកតោះប៉ណ្ណឹងបានណាតោះផ្ដាច់ហ្មងសុំផ្ដាច់ឲ្យក្មួយបាទបាទអរគុណលោកអឺអរគុណហួយឥឡូវខ្ញុំសុំទទួលខ្សែទូរស័ព្ទចុងក្រោយហៅលោកសុំជម្រាបសួរហៅលោកបាទហៅលោកជម្រាបសួរអូលឺហើយអឺសូមបងអូនជួយប្រាប់ហៅលោកអឺខ្ញុំឈ្មោះឡាហើយមុនប្រកាសទៅមីនៅទីក្រុងមែលប៊នខលចេញពីអូស្ត្រាលីទៅកំពុងអឺឈ្មោះអីមិញហៅលោកជម្រាបសួរលោកគ្រូឈ្មោះអីមូលាហើយនឹងរ៉េមី2អ្នកនៅនឹងខ្សែទូរស័ព្ទ6អូខេហើយខ្ញុំខលចេញពីទីក្រុងម៉ែតប៊ុនប្រទេសអូស្ត្រាលីទៅលោកគ្រូបាទមានបញ្ហាពីវិបត្តិធំទី1ពិបាកខលចូលលោកគ្រូមែនទេខល2ម៉ោងខល2ម៉ោងលោកគ្រូបាទហើយលោកជួយសុំខ្លួននេះបាទហើយវិបត្តិមួយទៀតហ្នឹងចាំពូអឺនៅខាងណៃអត់ស្ូវមានអ្នកស្ដាប់ LDP យល់ហ្មងទេតែពួកខ្ញុំហ្មងឯងហើយពេលខ្ញុំចូលរកជាយើងបញ្យល់គេអញ្ចឹងថាគេបញ្យល់គេគេអត់យល់គេលេងយើងទៀតពូពេលអញ្ចឹងទៅថាវិបត្តិមួយទៀតត្រមអញ្ចឹងដែរឡើយអើយចាំថាឡើយចេះកុំឲ្យគេខឹងយើងដាក់ពូទៅតែគេអត់ស្ដាប់ហើយគេមកតោយើងទៀតបាទឡើយកាយវិសុនដាទូកន្លែងបញ្យលខ្លះទៅរៀងខ្លួនខាងតែនៅតែមានវិបត្តិចឹងមិនទាន់ដល់កាលមិនទាន់ដល់កាលពួកអស់នោះពួកនោះចាំមើលតាពេលណាគេមានមនុស្សទៅច្រើនជាមួយយើងហើយតាំងងាកមកមនុស្សកតុយវងចាតែវិញធ្វើការចឹងប្រាប់គេថាឡើយចេះទៅហើយខ្ញុំឲ្យយល់ពីទស្សនៈខ្ញុំខ្ញុំថាឡើយចេះឆ្លងនឹងបើខាងនោះអត់មានដែកចប់ទេផងអីនឹងខ្សែ LDP ទេប៉ុន្តែហេតុអីបានខ្ញុំស្ដាប់យល់ឲ្យចេះរៀនសូត្រពីវាថាពួកខ្ញុំថាអីពួកខ្ញុំអាចស្ដាប់យល់ចឹងប៉ុន្តែគាត់អត់ស្ដាប់ហ្មងគេសំខាន់គឺគេអត់ស្ដាប់ខ្ញុំគិតថាបើសិនជាគេស្ដាប់គេអាចយល់ដែរប៉ុន្តែអាចចំហៀនដំបងមួយគេស្ដាប់ហ្នឹងពិបាកមែនទេហ្មងគ្រូបបាក់មួយកុំថាយើងមនុស្សប្រភេទហ្នឹងសំបីប្រពុតមកក៏អត់ដែរក្មួយការស្ដាប់ហ៎ការស្ដាប់ហ៎វាមិនមែនជារឿងជួយអ្នកដទៃទេការស្ដាប់គឺជួយខ្លួនឯងនឹងហ្មងដើម្បីឲ្យទៅរកការពិតណាហើយជួយបើគេអត់ទាំងជួយខ្លួនឯងអត់ទាំងធ្វើប្រយោជន៍សម្រាប់ខ្លួនឯងប៉ុណ្្នឹងពូតាំងពីក្មេងមកមួយពូចូលចិត្តស្ដាប់ហ៎បាទមកដល់ឥឡូវហ្នឹងគេជឿតែនិយាយថាឲ្យពូហ្នឹងថាពូហ្នឹងអត់ចេះស្ដាប់គេយំតែហែងភ្លឺតែហែងទៅកុំស្មានតែអញភ្លឺដោយហែងដែរនោះពូឲ្យតែមនុស្សមកនិយាយប្រាប់ពូគឺពូស្ដាប់ហ៎ប៉ុនសំខាន់អ្វីដែលវានិយាយនឹងគឺវាអត់ត្រូវហើយពូប្រាប់ទៅវិញថាវាអត់ត្រូវត្រង់នេះត្រង់នេះត្រង់នេះហើយវានិយាយថាពូនឹងអត់ចេះស្ដាប់គេពូថាមនុស្សអត់ចេះស្ដាប់គេមនុស្សប្រភ្លឺណាមនុស្សបាត់ផ្លូវខ្លួនឯងតាយកមេរៀនចឹងចឹងមកពង្រៀនអញ
សិតតែមានអញបង្រៀនកូនម៉េងមតីហ្នឹងមានដឹកនាំយើងត្រូវចេះស្ដាប់គេផងភាសាហ្នឹងអញបង្រៀនកូនក្មេងតាំងពីមតីម៉េះហ្នឹងខ្ញុំមិននិយាយប្រាប់ពូចូលចិត្តស្ដាប់គេទោះបីមនុស្សល្ងងនិយាយក៏ពូស្ដាប់ដែរខ្មោចបានពូដឹងថាមនុស្សល្ងងវាយល់ហ្មងហើយហើយបើមនុស្សដែលខ្មោចហៅឲ្យស្ដាប់ហ្នឹងវាអត់បើកឱកាសសម្រាប់ខ្លួនឯងប៉ុណ្ណឹងហើយវាថាវាឡយអត់ស្ដាប់អត់អីទាំងអស់រួចហើយវានិឆ័យគេអញ្ចេះវាគេវានិឆ័យគេអញ្ចោះសេរីមនុស្សថោកក្មួយមនុស្សគេថ្លៃថ្នូរគេស្ដាប់គេទទួលព័ត៌មានបានសពគ្រប់រួចហើយបានគេនិយាយហើយពួកអសេរីថោកហ្នឹងកើតមកគីអញ្ជើញនឹងកូនណាខ្លះឈាមណាខ្លះថោកថោកហ្នឹងគឺថាវាអត់ស្ដាប់រួចវាថាយកអញ្ចេះថាយកអញ្ចោះវាថាគេថោកហ្នឹងប៉ុន្តែវាអត់ស្ដាប់រួចហើយថាយកហ្មងហ្នឹងមិនថោកខ្លួនវាមនុស្សម្នាក់ម្នាក់នៅក្នុងសង្គមក្មួយសកម្មភាពតាមកាយក៏ដោយវាចាក៏ដោយវាដូចជាតួកុនសំដែងនៅលើផ្ទាំងកណាត់សអញ្ចឹងអាយើងកំពុងថាគេក៏ដោយសម្រាប់ពូកំពុងនិយាយទៅនឹងក៏ដោយនេះដូចពូកំពុងតែសំដែងលើផ្ទាំងកណាត់សអញ្ចឹងមនុស្សទាំងអស់គេផ្ដោតទៅលើថាតើតួនឹងវាសំដែងសមអត់អាមនុស្សកំពុងតែនិយាយថាឲ្យគេអាក្រក់ចេះអូអានឹងវាបានការស្អីបានវាកំពុងសំដែងអញ្ចឹងនោះតែពេលយើងមើលទៅថាយីមួយនេះវ៉ៃអត់ដឹងព័ត៌មានអីផងហូចនិយាយថោកឲ្យថោកសំដែងអត់ល្អសោះពីមួយហ្នឹងណោះហើយវានិយាយនឹងវាថាមកឲ្យយើងថោកដូចវាចូលមកខំវាស្នាបានកាយឡប់ឡប់ហ្នឹងចូលមកអត់ទាន់ដឹងដឹងស្អីផងហូចថាអញ្ចឹងឃើញទេវាឡប់ខ្លួនវាហ្នឹងវាសំដែងឲ្យយើងមើលឃើញថាវាថោកអញ្ចឹងមនុស្សម្នាក់ម្នាក់ក្នុងសង្គមសកម្មភាពរបស់យើងតាមកាយវាចាក៏ដោយវាដូចជាតួសំដែងនៅលើផ្ទាំងកណាត់សអញ្ចឹងហើយបើមនុស្សនិយាយអត់ទាំងគិតតម្លៃខ្លួនឯងផងហ្នឹងសួរថាតាណាទៅឲ្យតម្លៃវាបើខ្លួនវាវាអត់ឲ្យតម្លៃខ្លួនវាផងហ្នឹងចាប់ហ่าមនុស្សខ្មែរមានការអប់រំនេះបកមករឿងថាគេអន់ចេះថាគេអន់ចុះអាខ្លួនឯងទទួលព័ត៌មានគេមិនច្បាស់ផងហួចថាវាមិនថោកណាស់ថោកតែខ្លួនឯងពេលខ្លះចេះថាអត់ចិត្តទៅចិត្តទៅដូចលក្ខណៈថាយើងឃើញគេអញ្ចឹងលក្ខណៈថាដូចដឹកយកផ្លោះបាក់ពូអញ្ចឹងយើងត្រូវចូលរួមធ្វើកិច្ចការក្នុងសង្គមយើងមិនថាបើថាយើងឃើញគេពូសាត់នេះពូសាត់ឈ្មោះស្អែនេះអាថោកមួយហ្នឹងក៏កើតដាក់វាចេញទៅក្រៅបន្ទប់កំណើតម៉ែវាឈាមឆ្កែកើតមកគឺថាវាអត់មានស្ដាប់យើងនិយាយទេគឺវាដឹងតែពីចូលមកឡែបខាយចាក់រុកឆ្កែឆ្កៀលមិនហ្នឹងកំណើតម៉ែវានឹងស៊ីអីបានកូនក៏វាថោកម្លេះណូហើយចេះតែពេលយើងចេះចង់ចូលរួមដូចថាបញ្យលគេឬឲ្យទាញគេមកផ្លូវល្អសំខាន់គឺអាចចំណុចចាប់ដើមលើកពូនិយាយចំណុចចាប់ដើមហ្នឹងគឺប្រមាណហ្មងព្រោះយើងឈ្នះចំណុចចាប់ដើមហ្នឹងគឺយើងបានដូចកណ្ដាលផ្លូវព្រោះតែពេលខ្លះពេលដែលពួកយើងចាប់ដើមចង់បញ្យលគេយើងអត់ទាន់បានស្ដារទេយើងអត់ទាន់បានចាប់ដើមទេតែគេបដិសគេដូចបំបាក់យើងហ្មងពេលចឹងទៅយើងដូចពេលខ្លះយើងអត់មានអាទឹកចិត្តមួយទៅបញ្យលគេព្រោះច្រើនហើយក្មួយអើយក្មួយក្មួយឯងមើលអតីតកាលហើយមើលលទ្ធផលក្នុងពេលបច្ចុប្បន្នវាគួរឲ្យពេញចិត្តណាស់ក្មួយទោះបីជាក្មួយជួបរឿងអញ្ចឹងក៏ដោយប៉ិនក្មួយគិតពីលទ្ធផលសរុបរបស់ពួកយើងទាំងអស់គ្នាមើលឥឡូវហ្នឹងពួកអាចារ្យថងយាមចង់ដាច់បាយគ្រប់គ្នាក្មួយអាអាខុនអាខុនណាអីអាខុនណាអីឥឡូវរហូតលុយបង់រត់យូរអត់បានទេចង់កាប់ចាក់គ្នានោះអញ្ចឹងណាទោះបីជាគាត់មិនទាន់បែកបាលមកចូលរួមធ្វើសកម្មភាពដើម្បីជាតិទាំងអស់គ្នាក្នុងផ្លូវរបស់ពួកយើងក៏ដោយ
ក៏គាត់បានដឹងថាអ្វីដែលគាត់បានធ្វើទៅមុនវាខុសវាខាតប្រយោជន៍គាត់គាត់លែងយកទៅឲ្យចៅថងយាមគាត់ទាន់យកលុយទៅជួយអាណាទីទេគាត់ទុកក្នុងកប៉ាល់គាត់សិនអាប៉ុណ្ណឹងក៏គ្រាន់បានដែរជាចំណុចចាប់ដើមនៃការវិលទៅរកសេចក្តីត្រូវដែរកុំឲ្យពួកអាចៅថងយាមទៅវាដេកត្រាំក្នុងសាសនានឹងវាបោកយាយតានឹងខ្លាំងពេកឥឡូវកថាក៏វាស្ងាត់ដឹកមួយពូសង្កថាជីវិតរបស់ពូមកដល់ពេលនេះរួចស្លាប់ក៏ពូពេញចិត្តនឹងការងារលទ្ធផលដែលពូបានមកនឹងដែរពូពូមើលឃើញជីវិតមនុស្សច្រើនណាស់ដែលងាប់ទៅដុតហុយចោលឥឡូវពូដើរមកដល់កន្លែងនេះបានលទ្ធផលប៉ុណ្ណឹងពូមិនទាន់ងាប់ទេពូសប្បាយចិត្តណាក្មួយកំគិតច្រើនពេកពូដឹងថាក្មួយនៅលើទីលានផ្ទាល់ហ្នឹងក្មួយជួបរឿងច្រើនណាស់ប៉ិនក្មួយមើលមុខពូអត់ហ្នឹងយូរយូរទៅទី1គួរឲ្យមើលងាយទី2គួរឲ្យអាណិតម្ដងយើងទេដល់ពេលអញ្ចឹងខ្ជិលមកពូខ្ញុំមានអារម្មណ៍ថាពួកខ្ញុំអាណិតជាងពូថាដល់ថាយើងដូចគ្នាធ្លាប់ធ្វើការមួយគ្នាឬក៏នៅក្នុងចាក់យើងបាទសុខាក៏ចាក់ជាយើងពិបាកមកសុខាក៏ចាក់ទៅពេលយើងនិយាយទៅក៏រៀងខ្មាស់ទៅក៏ស្គាល់ខ្លួនក៏ពីអ្វីយើងនិយាយលោកពូហ្នឹងហើយប៉ុន្តែក៏ដឹងខ្ញុំយល់ថាក៏គិតថាយើងគិតត្រូវប៉ុន្តែក៏ហ៊ានទទួលយកក៏គិតត្រឹមតែគិតមួយថាគាត់ជាមនុស្សចាស់អញ្ចឹងលោកពូក៏មិនអាចយកមនុស្សចាស់ណាក្មួយមនុស្សចាស់ណាដូចជាឈឺចាស់ចឹងតពុតទៅវិឆាប់បាក់ពូវិចាស់បាទប៉ិនស្រាប់ឈឺចាស់មួយសពពុតទៅទុនល្វិចគេមិនតសើចំឈឺនេះចាស់សំតពុតទៅវាបាក់ព្រះពុតទៅទុនល្វិចអពុកច្រើនចង់ខ្លាចចាញ់កូនចឹងណាអពុកច្រើនចាញ់ខ្លាចចាញ់កូននោះជារឿងធម្មតារបស់ពុកតាស្រាប់តែពុកមួយថាកូនហើយកូនកាលពីមុនឪយល់ខុសគុំតកូនបានទាញឲ្យឪយល់ត្រូវកូនព្យាយាមបយល់ឪអើយបយល់រហូតដល់ឪយល់ឪអរគុណកូនចាស់មួយនឹងទន់ហ្មងញ៉េះគេទៅសារទេតែគាត់អត់យល់ថាផ្លូវនឹងគេទៅសារទេគាត់ទៅខំប្រឹងធ្វើឆ្កើតអញឪហែងអញចាញ់ហែងឯងគាត់ដឹងថាយើងនិយាយត្រូវប៉ុន្តែគាត់ធ្វើមិនដឹងហើយអាក្នុងចិត្តរបស់យើងយើងមើលក្នុងចិត្តរបស់គាត់ច្បាស់ចែងថាឪខ្ញុំឃើញខោស្លីបឯងហើយខ្ញុំឃើញលីអូឪឯងខ្ញុំឃើញកលោតឪឯងច្បាស់ចែងគាត់រកផ្លូវអត់ឃើញមនុស្សចាស់ដែលខ្លាំងគឺមនុស្សចាស់ដែលទន់នោះហ្នឹងហើយរឹងកាច់ទៅវាឆាប់បាក់ដល់ពេលចាស់មួយនេះកាច់ទៅទន់ល្វិចពុតខ្នងទៅឡើងទន់ចំចាស់មួយនេះក៏សម្បើមហ្មងចាស់មួយនេះចាស់ដែលទន់ខ្លួនអញ្ចឹងថាអូកូនឲ្យកូនបានកូនឯងជួយប្រាប់ជួយអីហ្នឹងកុំអីឲ្យដើរផ្លូវខុសអើកូនឲ្យកូនចេះសំនាងបានកូនមួយមិនចោលឪឪថាឲ្យកូនឯងច្រើនប៉ិនកូនឯងអត់ចោលឪហើយចុះឪហើយកូនសោះខ្លាចចាញ់ខ្លាចឈ្នះនឹងឆ្ងល់មនុស្សនៅអត់បានស្ដាប់អញ្ចឹងវាមវាមវែងចុះអាផ្លូវដែលត្រូវចេញស្រួលសោះនោះដោះស្រាយមួយកូនឆ្លួរគ្នាឯងតតងាប់នៅខ្លាចចាញ់ចិត្តគ្នាអាក្នុងចិត្តយើងនឹងមើលក្នុងចិត្តរបស់គាត់ច្បាស់ចេះដឹងតែគាត់យល់ថាយើងនិយាយត្រូវហើយហ្នឹងអើយខ្លាចអន់ទៅតាមពិតទៅធ្វើតែរឿងអន់ហ្នឹងវិញឃើញមានមួយចំនួនដែរលោកទូលថាគេខាងដូចលក្ខណៈថាគេគ្រប់គ្រងខាង CNOP អញ្ចឹងណាដឹកលៃទៅការខ្ញុំណាប៉ុន្តែពេលដែលពួកយើងហុងអ៊ូទៀតនោះហុងអ៊ូអាហុងអ៊ូឯស្គាល់សិលធរទេអាស្លាប់សិលធរគឺពីក្នុងចិត្តត្រឹមត្រូវអាប្រកាច់ដាក់វាចេញក្រៅបន្ទប់ពន្យល់គេមិនដេចបើគ្នីគ្មានសិលធរអាប្រកាច់សម្ដីអញណាគ្មានសិលធរត្រឹមត្រូវណាហែងថោកទៀតអញ្ចឹងមិនអញនិយាយពាក្យថោកទៀតទៅកាន់អញ្ចឹងឃើញទេបើមុខហែងត្រូវកាប់នឹងបថៅអញកាប់ក្បិតមិនអាមនុស្សហែងនឹងវាត្រូវនិយាយពាក្យអញ្ចឹងទៅដាក់ណាអញអ្នកកាន់ទងជ័យដើរមុខគេកំចាត់អំពើអាក្រក់អញមិនទន់ភ្លន់ចំនួនអាមនុស្សថោកទៀតដូចសេរីហែងទេ
សិលធម៌អញមានអញតាំងពីក្មេងរហូតដល់កាចក្បាលប៉ុណ្ណឹងដែលវិញ្ញាណថាអញអត់អសិលធម៌ទេហាទឹមអញមកធ្វើយោបាយទេណាអញក្មេងត្រឹមត្រូវចេះដឹងចាស់ទុំជាងគេគឺអញហ្នឹងឯងហាហើយវាថោកទៀតពេលអញនិយាយល្អមួយហើយមិនកើតហើយស្គាល់ពាក្យសិលធម៌ណាអញនិយាយខ្លីថាសិលធម៌នេះល្អហើយមនុស្សហែងចូលមកថោកធៀបអញ្ចឹងក្នុងបន្ទប់អញដូចវាមិនដែលឃើញ RCNRP ណាមួយចេះស្ដាប់ហេតុផលហើយចេញមកឲ្យតែហែងសួរហេតុផលនិយាយត្រឹមត្រូវមានសិលធម៌ច្បាស់លាស់អញនិយាយថាមិនឆ្លើយហើយចូលមកបំពេញតម្ងសេរីថោកធៀបនឹងគឺនៅក្នុង CNRP នឹងចឹងបានវាមិនឈ្នះគណៈប្រជាជនឬមិនអាចថោកហៅលឺហើយលឺឲ្យក្មួយឡៃស្មានលឺចេះឡៃជុំជីមានអនាម័យជីស្រឡះពីក្នុងខ្លួនណាជីបានបុណ្យជីជ្រះជ្រះថ្លាជីជ្រះថ្លាបកកាយខាងលៀបពណ៌សត្វយើងយងគណៈប្រជាជនអញថាអញថៃបានបង្កើតគណៈបកមកពួកអញឃើញបែងក្បាលពួកហែងហ្នឹងវាធ្វើមិនឈ្នះគណៈបកប្រជាជនទាំងបែងក្បាលហែងអាភ្លឺទៅគាំទ្រអាភ្លឺមេហែងហ្នឹងវាធ្វើមិនឈ្នះគណៈបកប្រជាជនបានអញបើកគណៈបកមួយយកឈ្នះគណៈបកហែងឲ្យឈ្នះគណៈបកប្រជាជនហ្នឹងអាភ្លឺហើយមេហែងនៅតែលៀបពណ៌អាឆ្កែមកពីគណៈបកអាឆ្កួតឯងហ្នឹងមន់សម្លហ្នឹងវាធំមែនបើវាជុលមិនឈ្នះបានអញបង្កើតគណៈបកមួយហ្នឹងហែងចង់ថាអីក៏ថាទៅប៉ុនក្នុងចិត្តអញច្បាស់ផ្លូវហ្នឹងហែងថាទោះថោកអាខ្លួនឯងថាអាថោកហែងពេលណាហែងធ្វើអីមួយហែងគិតដល់ម៉ែហែងផងនឹកឃើញថាបើហែងធ្វើអំពើអាក្រក់ទៅវាថោកទៅម៉ែធ្វើទៅប៉ុន្តែថោកដល់ឈាមម៉ែហែងគេដៀលទាំងពូជគឺមិនអាចឆ្កែថោកនោះថោកពួកអាសង្គ្រោះជាតិនឹងតែដោយសារតែលេខទូរស័ព្ទដាច់ហើយជាងខ្ញុំក៏មិនទទួលហៅលោកពូអត់បានដាច់ទេជាងមួយទៅខ្ញុំស្ដាប់លោកពូជាងបាទលោកពូនឹងអូខេអរគុណចាលោកពូនឹងហើយអឺសំភារតាមទៅតាមលេខពូនឹងដែរគឺខាងអូខេគួយអរគុណមៀបលៀងគួយអមអ្នកទៀតបានហើយមួយទៀតណាអាសំទទួលខ្សែទូរស័ព្ទចុងក្រោយហៅសូមជម្រាបសួរហៅហៅសូមជម្រាបសួរបាទបាទបងជួបបាទសូមលោកជួយប្រាប់ឈ្មោះហើយនឹងអាយុទីកន្លែងនៅលោកខំបងខ្ញុំសុខថានៅសៀមរាបអឺមានបញ្ហាអីឬក៏មានអ្វីចង់ជួបរួមសូមអញ្ជើញលោកចង់សួរបងមិនដឹងថាចេះធ្វើអីអខ្ញុំមានសង្ឃាបងអឺអញ្ជើញមកអញ្ជើញខ្ញុំមានសង្ឃាទៅខ្ញុំឆ្ងល់ខ្ញុំព្រោះមានតែអូនឯងយកអូនឯងមានបញ្ហាប្រាក់បងមកប្រាក់ទេប៉ុន្តែខ្ញុំអាដៃខ្លួនឯងបោះរូបឲ្យគេឃើញបានគេព្រមមានប្រាក់ខ្ញុំមានអាដៃព្រោះខ្ញុំនឹងខ្លាចគេមិនស្រឡាញ់ទេខ្ញុំឆ្ងល់ថាគេមានរឿងអីបើគេលាក់ខ្ញុំខ្ញុំឆ្ងល់ប៉ុន្តែគេខ្លាចខ្លាចទេត្រង់ថាខ្ញុំធ្វើបាបខ្លួនឯងអញ្ចឹងណាពេលខ្ញុំអាដៃបោះរូបឲ្យគេឃើញអញ្ចឹងណាគេប្រាប់ថាបើខ្វាយធ្វើចឹងទៀតខ្ញុំបាច់អាកងខ្លួនឯងស្លាប់ខ្លួនឯងចោលចាំឃើញខ្ញុំមកនៅអត់គេប្រាប់ខ្ញុំអញ្ចឹងណាហើយគេថាមកនិយាយពូថា
គេមានគេឆ្លើយមួយប្តីគេខ្ញុំគិតថាខ្ញុំឆ្លើយប្តីហើយតែពេលក្រោយមកគាត់ទៅប្រាប់ថាអត់ប្រកបមានអីលែងគេក៏មិនដែរខ្ញុំអាចយកតែខ្ញុំបានទេហើយខ្ញុំសួរទៅកាន់គេថាតើអនឡាញឆ្លើយប្តីអូនអត់តែអីចង់និយាយតែបោះតាមត្រង់មកថាមិនអាចទៅវិជ័យពួកអីគេទៅបាត់ខ្ញុំខ្លាំងណានិយាយចឹងខ្ញុំនិយាយរួមទៅខ្ញុំគិតថាបើសិនជាគេនៅឆ្លើយប្តីគេខ្ញុំអាចទៅប្តីគេវិញទៅប៉ុន្តែខ្ញុំខ្លាចនិយាយខ្លាំងតែទោះបីជាគេត្រូវមើលប្តីគេវិញក៏ខ្ញុំអាចគេទៅវិញដែរក៏មិនដែរចង់សួរពូថាគេថាមិនជាគេថាបងឯងទុកតរំសិនទៅបាយចាំអត់បានគ្រាន់តែប៉ុណ្្នឹងខ្ញុំផ្លាត់ទៅខ្ញុំផ្លាត់មួយដៃលែងគេសិនតែគេដឹងថាខ្ញុំតាក់ទៅមើលបងឯងគេក៏ផ្លាត់ទេគេទៅខ្ញុំឲ្យនៅ style អញ្ចឹងណាពូហើយទៅខ្ញុំចង់សួរគេថាចាប់ថ្ងៃនឹងមកគេអត់ឲ្យខលខ្ញុំសោះអត់ឲ្យខលហ្មងហើយខ្ញុំខលទៅគេរហូតនៅពេលដែលខ្ញុំខលទៅគេអញ្ចឹងទៅខ្ញុំគិតថាណៃធ្វើអីអញ្ចឹងណាតែគេនិយាយមួយខ្ញុំគេថាដូចរបៀបថាដូចអត់មានអីគេថាអាឡូបងនេះខ្ញុំសិក្សាអញ្ចឹងបាទត្រូវសិនណាខ្ញុំប្រែខលទៅហើយសួរគេម្ដងណាស់ហើយក៏គេមិនអត់ដែរកំពុងធ្វើដូចខ្ញុំដែរគេនិយាយល្អខ្ញុំរហូតក៏មិនតែខ្ញុំចិត្តអស់ចិត្តត្រង់ថាតែគេប្រងមិនជាមួយខ្ញុំតែខ្ញុំមិនហ៊ានសួរគេលើកទី2ដងប៉ុន្តែខ្ញុំសួរគេម្ដងគេថាបងខ្ញុំថាពួកឯងតាមត្រង់អញ្ចឹងណាគេថាគេមានបញ្ហាអញ្ចឹងពួកគេអត់ឲ្យជូនគេសិនក៏មិនតែគេចង់និយាយថាខ្ញុំលើស្គីមសិនណាតើខ្ញុំគួរតែបន្តចាំគេឬក៏មិនពូខ្ញុំអត់យកកន្លែងហ្នឹងណាតើគេថាជប់ស្រឡាញ់ខ្ញុំមកខ្ញុំជប់បងចុះចេះស្រឡាញ់ហ្មងពូទៅប្រាប់នាងហ្នឹងពូទៅប្រាប់នាងហ្នឹងថាកុំឲ្យថាអញ្ចឹងធ្វើបាបមនុស្សហ្នឹងឲ្យវាដាច់ខ្យល់ងាប់អញ្ចឹងបើទៅបីជាឯងត្រូវចាក់ចេញនៅជាមួយប្តីមិនមកក៏ដោយហើយកុំថាទុកឲ្យវាងាប់ទៅតើគេថាគេចាក់ចេញអានឹងបានអាចដាច់ចិត្តហើយកុំថាកុំឲ្យវាដាច់ចិត្តហើយនៅមួយប្តីហើយទៅហើយកុំបាច់ថាទុកឲ្យវាងាប់អើខ្ញុំចង់សួរពូថាចេះខ្ញុំមកហើយខ្ញុំបិទថាខ្ញុំចង់បន្តឬក៏ខ្ញុំឈប់ក៏មិនតែបើគេឈប់ស្រឡាញ់ខ្ញុំបើគេនិយាយពីមាត់ណាខ្ញុំគាត់តែឈប់ហ្មងក៏មិនតែអត់ទេប្រាប់យ៉ាងហ្នឹងថាហើយឈប់ស្រឡាញ់ក៏ដល់ឈប់តែចិត្តបានហើយមាត់ហើយកុំនិយាយទុកឲ្យមនុស្សនឹងវាងាប់អត់ព្រោះមនុស្សនឹងទាល់តែហើយនិយាយចេញពីមាត់បានវាព្រមចឹងហើយកុំថាទុកឲ្យវាងាប់ហើយមនុស្សខ្លះវាល្ងង់ចឹងទោះចេញពីមាត់អាសកម្មភាពគេវាចេះមើលឯងមនុស្សស្រឡាញ់គ្នាណាក្មួយទោះបីជាវានៅឆ្ងាយដល់កម្រិតណាក៏ដោយវាចង្អៀតពេលដល់កម្រិតណាក៏ដោយអត់មានពេលដែលវាអាចនិយាយគ្នាអាចស្នេហាគ្នាល្អោកល្អើនអីក៏ដោយចំហាយនៃសេចក្តីស្រឡាញ់ហ្នឹងវាអាចធ្វើឲ្យយើងដឹងហ្មងក្មួយនិយាយតែមួយម៉ាត់ពីរម៉ាត់ទេដែលវាអត់មានពេលញ៉ៃក៏វាដឹងយើងដឹងអាចស្ទង់ដឹងថានេះគឺជាសម្លេងនៃសេចក្តីស្រឡាញ់ហើយក្មួយទេទៅហ្វូនទៅគេគេថាលវលការងារអញ្ចេះលវលការងារអញ្ចោះក្មួយមានអារម្មណ៍ខ្លួនឯងដឹងថាដូចគេអត់ស្រឡាញ់ខ្លួនឯងផងទទួលអារម្មណ៍ដឹងហើយនៅអាសួរចាំគេថាខ្ញុំអត់ស្រឡាញ់ទេខ្ញុំនៅមួយប្តីខ្ញុំចាំគេថាគេមិនថាទេកន្លែងហ្នឹងពូខ្ញុំចង់ចូលពូមកចំណុចដែលខ្ញុំគិតតែគិតទៀតខ្ញុំថាគួរតែមកកថយក្រោយដូចខ្ញុំប្រាប់ពូអញ្ចឹងបើគេថាឈប់ស្រឡាញ់ហ្មងខ្ញុំឈប់ក៏មិនតែខ្ញុំមិនអត់ចង់ថានិយាយដល់ថាខកគេថាលោបងខ្ញុំហត់ហ្នឹងណាដល់ក៏ហត់មែនទែនហើយខ្ញុំអត់ចង់ញ៉ាំបាយនេះតែគេជើងការទៅគេអត់និយាយថារវល់ទេអារវល់គេយូរនិយាយម្ដងហើយប៉ុន្តែក្រោយមកដល់បាយនិយាយមកខ្ញុំបាយនិយាយមកខ្ញុំចាំស្ដាប់ក៏មិនតែខ្ញុំវាអត់ចិត្តដាច់ចង់ថាយើងទៅគេនិយាយមួយខ្ញុំថាផ្អែមនោះផ្អែមរហូតតែគាត់ថាពាក្យនិយាយពាក្យទៅនិយាយវាសាំច្រើននេះពូគេគាត់ថាបងញ៉ាំបាយនៅអីនៅខ្ញុំខលសួរគេថាបងឯងពូចឹងមកពូជួបអាមនុស្សប្រុសខ្លះពូសួរថាហើយចុះហ្អែង3 4 5គ្រឿងហ្នឹងហ្អែងស្រឡាញ់អាណាហ្នឹងឲ្យច្បាស់លាស់
វាថាមានស្រឡាញ់អាណាបោកតែទាំងអស់ហ្នឹងផ្អែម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 តែទាំងអស់ហ្នឹងចុះហែងជុំហែងបានហ្នឹងមួយហ្នឹងហែងបានហ្នឹងចូលចិត្តឲ្យមានគេស្រឡាញ់ច្រើនចឹងហ្មងគាត់ប្រតិកប្រតិកចោលកុំឲ្យវាទៅណាចឹងណាអីស្រីហ្នឹងចឹងវាប្រតិកប្រតិកចោលកុំឲ្យទៅណាដើម្បីប្រាប់គេថាខ្ញុំនឹងផុសស្រឡាញ់ច្រើនណាតែពូដឹងយកផុសគេដងគេថាមិនចេះគេថាខ្ញុំពូគេថាចេះអនឡាញណាគេទៅស្ដីពូដែលពូញ៉ាំនិយាយថាខ្ញុំប្រាប់គេថាចេះពូគេថាអនឡាញបើថាមកស្រឡាញ់បងហើយពូទៅធ្វើចិត្តពីម្នាក់ណោះណាមិនបាច់ទេគេថាបងខ្ញុំដឹងហើយខ្ញុំដឹងច្បាស់ខ្លួនឯងហើយខ្ញុំមិនមែនប្រភេទចឹងទេខ្ញុំស្រឡាញ់បងដល់តែបងខ្ញុំនិយាយមកគេថាមិនថាបងឯងនិយាយយូរដូចជាពូខំពិសនានិយាយចឹងតែអាយ៉ាហីយល់ដែរតាគេនិយាយមកគេរៀបថាគេស្ដាប់សម្បត្តិបាន3-4ខែចឹងគេនិយាយមកពីដឹងទាំងអស់ក៏តែក្នុងករណីហ្នឹងខ្ញុំថាគាត់ថាខ្ញុំគិតទេពូខ្ញុំថាថាគេតបប្រាប់មិនដែរលែងមែនទេបានតែគេអត់ចង់ពាក់ព័ន្ធរបស់ខ្ញុំក៏ប៉ុន្តែនិយាយគឺធម្មតាឥឡូវខ្មួយមិនទាន់អស់ចិត្តនៅបន្តិចទៀតណាចាំមើលដល់ថ្ងៃណាមួយខ្មួយរកឃើញថាគេពិតជាអត់ស្រឡាញ់គេពិតជាអត់ចិត្តដាច់ពីប្តីគេឬក៏គេអត់ចង់លែងប្តីគេដោយខ្លួនឯងទៅខ្មួយអស់ចិត្តឥឡូវខ្មួយវាមិនទាន់អស់ចិត្តរកកលៈវាអត់ទាន់ឃើញពូក៏រកកលៈអត់ទាន់ឃើញណាចាំដល់រកកលៈឃើញណាខ្មួយពូគេនិយាយថាខ្ញុំស្គាល់មកថាប្តីគេធ្វើបាបគេខ្លាំងមែនតើហើយទៅខ្ញុំក៏អត់ទាន់ជឿគេសុខដែរប៉ុន្តែដល់នេះខ្ញុំធូរបងប្រៅគេបងមកគេថាមិនចេះអូនអើយតាវាធ្វើបាបអូនប្រោបងធ្វើបាបហើយមកអាហ្នឹងមកដល់ផ្ទះបងអត់ត្រូវមួយណាទេយាយអើយបងឃើញមកនោះស្អប់មែនដូចថាវាអត់ចេះរយៈឯណាមិនខែបងប្អូនគឺវាមកមុខវាមិនគួរឲ្យបានមកបងប្អូននិយាយចឹងហើយក៏ដូចសំដីតែស្រីនិយាយដែរហើយបងប្អូនខ្ញុំគឺចង់ឲ្យខ្ញុំទៅខោបាយផ្ទះគេចឹងតែខ្ញុំមើលប្អូនស្រីចឹងដូចពូថារបស់មួយតែក្មួយយកមកឆ្នៃមួយចតិឆៃមិនទាន់អស់ចិត្តយើងមិនទាន់អស់ចិត្តត្រង់ថាមិនទាន់អស់ចិត្តនៅតែបើតាស្អប់តែគេនិយាយពូវាធ្វើឲ្យខ្ញុំមិនចិត្តមិនដាច់បងចិត្តមិនដាច់ចាំរកថ្ងៃណាមួយរកកន្លែងចិត្តដាច់ឥឡូវចិត្តមិនទាន់ដាច់កុំឈប់តែឈប់ឲ្យយ៉ាត់មានវិបរិសរីហើយខ្ញុំយកពាក្យពូមួយយកទៅពិចារណាដល់ថាបើពូថាបើសិនបើស្រឡាញ់គេហើយខ្ញុំប្រាប់គេពូថាអត់ឯខ្វះលុយទេមកបងបានណា50រៀលដៃ100រៀលខ្វះតាំងតែគេថាអត់បងទាំងការផាយជាមួយខែមុនខ្ញុំលើកជេជ័យ50រៀលប៉ិនឲ្យខ្ចីហ្នឹងមិនមែនគេបកខ្ចីទេគេថាបកខ្ចីខ្ញុំលើកបាត់ទេបាត់តែគេថាគេវាលុយច្រឡំហ្នឹងគេបាត់មកទឹកចឹងណាតែពេលហើយគេប៉ិនមនុស្សខ្ញុំមានចិត្តជួយដាក់លើអូនអត់ខ្វះលុយហីឥឡូវគេលុយបងថាណាតែបាច់គេបងបាច់ទេគេអត់ប្រាប់ខ្ញុំលុយខ្ញុំមែនថាខ្ញុំតរុញរុញតគេយកបងប៉ិនគេប្រាប់យកគេបងយកហើយទៅខ្ញុំថាបាច់ចងបងឯងបើអត់លេបាច់ចងឯងគេថាអត់ទេទៅផ្ញើឲ្យបងឯងវិញថាបាច់ទេយកទៅបើសិនជាអត់លុយមិនទេណាប៉ិនតាំងពីកន្លងមកគេថាបើសិនខ្ញុំហ៊ានអាដៃម្ដងទៀតណាគេនឹងអាកងខ្លួនឯងខ្ញុំមើលយករួមទៅដាក់កន្លែងរបស់ខ្ញុំថាតែខ្ញុំថាគេផ្អែមលហែមទៅបដូរដាច់បដូរអាចញីស៊ីទៅហើយកោតពូមកសំណួរពូខ្ញុំកន្លែងខ្ញុំទៅកើកន្លែងហ្នឹងថាខ្ញុំកាច់ស្ទឹងវាទៀតខ្ញុំគិតតែគាត់ពូថាយ៉ាតែខ្ញុំគួរទៅសួរពាក្យសម្ដីប្រមាថទៀតតែគាត់មិនសួរសួរតែគេថាកន្លែងនិយាយប្រាប់បងច្បាស់មកណាតើណៃស្បែកគេថាត្រឹកមិនដែរលែងឬគេឬក៏ណៃស្រឡាញ់បងថាទៀតតែបើខ្ញុំសួរហាក់ដូចជាមានអារម្មណ៍ថាខ្ញុំពេកសាំពេកគេប្រាប់ខ្ញុំម្ដងហ្នឹងបើអ្នកនោះនឹងអត់ដៃសន្យាទេមិនសួរទេបាយសឹងគួយដល់ថ្ងៃណាអស់ចិត្តអញ្ចឹងអពុខ្ញុំប្រកាសថាបើសិនតែខ្ញុំចាំតែមើលគេប៉ិនខ្ញុំថា
ថ្ងៃណាមួយពេលថាគេអាសាខលមកខ្ញុំវិញអញ្ចឹងណាក៏ប៉ុន្តែខ្ញុំនិយាយទៅអបខ្ញុំមិនខ្ញុំថាខ្ញុំតែខ្ញុំឈឺចិត្តដល់ថ្ងៃខ្ញុំឈឺមានអារម្មណ៍ខ្ញុំដឹកគេខ្លាំងមែនទែនហើយទៅខ្ញុំខលទៅគេខ្ញុំដឹងច្បាស់ថាអឡូបងឯងធ្វើអីទៅតែគេថារបលថាជាងគេថារបលថាលើអីរបលប៉ុណ្ណឹងសិនណាខ្ញុំចូលនិយាយចឹងរហូតប៉ុន្តែបីគេថាមែនគេថាចឹងអូនរបលអរគុណបងថាចឹងក៏អរគុណពាក្យសម្ដីប្រមាណគេថាអរគុណបងតែតែខ្ញុំថាលើបើឯងរបលបានសិនណាប៉ុន្តែរបលមិនគេថាខ្ញុំអ្នកថាណាអើដល់ level ប៉ុណ្្នឹងសិនណាបាត់គេថាគេ level ហ្នឹងណាបាត់គេថាអរគុណបងអរគុណណារឿងការបែកបាក់ហ្នឹងមិនគួយតែស្រីនេះណាមិនគួយតែស្រីនឹងឈឺចិត្តទេប្រុសឈឺចិត្តទេតាក៏មកនិយាយថាបោកយកខ្លួនហើយទៅបាត់ឈឺចិត្តហ្នឹងជួនកាលឫស្រីបោកយកខ្លួនឬប្រុសហើយទៅបាត់អាប្រុសឈឺចិត្តដែរណាខ្ញុំមកទៅបើសិនខ្ញុំបើរឿងស្រីមិនស្រឡាញ់ខ្ញុំឈឺចិត្តខ្ញុំអត់ខលសួរពូខ្ញុំខ្មាស់មិនដេកគិតតែខ្ញុំថាកន្លែងគឺជាកន្លែងតែខ្ញុំត្រូវសួរមកគេស្រឡាញ់គុំគេមកទេប៉ិនពូថាអត់ស្រឡាញ់បើស្រឡាញ់មកហើយខ្លឹមសម្ដីបងស្រឡាញ់បាត់គឺយើងដឹងហ្មងទៅបីចង្អៀតពេលរកអីមិននិយាយមិនចេញទៅដែរគឺយើងដឹងហ្មងវាមានសកម្មភាពដែលធ្វើឲ្យយើងដឹងថាស្រឡាញ់ដល់ពេលក្មួយឡើងសង្ស័យឯហ្នឹងគេមិនចង់និយាយរកចង់មកចង់កឯហ្នឹងនៅស្គាល់ថាស្រីស្រឡាញ់ទៀតឲ្យមើលតាមមិនទាន់អស់ចិត្តឯនៅទៀតទៅនៅតាំងថ្ងៃណាមួយជីបតោះថាអូអាហ្នឹងអស់ហើយទៅអត់មានអីទេខ្ញុំតែមើលស្រីម្នាក់ហ្នឹងគេអត់ទៅនិយាយច្រើនទេប៉ុន្តែមាត់របស់គាត់ដូចទូនិយាយហ្នឹងថឹងមកណាមួយទៅខ្ញុំចាប់អារម្មណ៍ដល់ថាគេស្លាប់អលីទេដែរគេស្ដាប់អីទៅគេ good មកចឹងតាតែគ្មានបាត់ស្នេហ៍ស្អីទេវល់វល់ហ្នឹងក៏គ្មានដោះស្រីដែរមកបន្ទូអារម្មណ៍ឯងតែពូក៏មិនដោះស្រីចេញក្មួយឯងក៏មិនដោះស្រីចេញរឿងហ្នឹងទៅពូអាពូអូខេក្មួយបានហើយពូហត់ហើយដេកហ៎ពូមកបាត់ទីទូណាអូខេបាត់ទេពូហ៎ខ្ញុំសុំថាឥឡូវខ្ញុំសុំថាបើសិនខ្ញុំចាំបន្តិចទៀតណាឥឡូវខ្ញុំសម្រេចចិត្តថាខ្ញុំជប់ខលទៅគេក៏ប៉ុន្តែខ្ញុំច្បាស់ថាសកម្មភាពខ្ញុំទៅលើគេគឺតាម10មកឲ្យមានខ្វះថាត្រង់ណាដែលខ្ញុំធ្វើគេសង្ស័យថាខ្ញុំអត់ស្មោះមួយគេណាណែឥឡូវខ្ញុំសេចក្តីស្នេហាស្មោះត្រង់វាមិនសំខាន់ទេសំខាន់ខ្ញុំអត់ត្រូវការមនុស្សខ្លះស្រឡាញ់ខ្ញុំចង់ងាប់ស្មោះត្រង់ចង់ងាប់តែខ្ញុំអត់ស្រឡាញ់ចែពូពូឯងដាក់កាប់ខ្ញុំនិយាយចង់កន្ទុយតិចតូចអឺខ្ញុំចង់និយាយថាខ្ញុំបដិសេធមើលសកម្មភាពខ្ញុំតែកាប់ពីថ្ងៃនេះទៅចង់សម្រេចចិត្តថាខ្ញុំជួយខលទៅគេហើយខ្ញុំទុកឲ្យគេថ្ងៃណាមួយទុកឲ្យគេយកចិត្តជាមួយព្រឹកប្រុសណាដែលថាមិនស្វះនឹងគេខ្ញុំទុកឲ្យគេ100ខ្ញុំមិនសួរថាខ្ញុំពេលនោះណាអូខេអញ្ចឹងខ្ញុំអត់ពីព្រោះខ្ញុំអត់គិតចតទុកគេខ្ញុំទុកខ្ញុំទុកកន្លែងគេមកវិញព្រោះខ្ញុំទុកកន្លែងគេមកវិញតែបើខ្ញុំអូខេគេមកអូខេអូខេចាំអានហើយចាប់ប៉ុណ្ណឹងទៅគេ